សួស្តីថ្ងៃនេះនាងខ្ញុំមកធ្វើជ្រក់ទៀតហើយពុកម៉ែបងប្អូនគឺជ្រក់ផ្កាស្នោមានត្រសក់មានសណ្ដែកបណ្ដោះហើយនេះគឺជាគ្រឿងមានអំបិលមានស្ករសនិងប៊ីចេងអំបិលនាងខ្ញុំប្រើមួយវែករីឯស្ករសគឺនាងខ្ញុំប្រើកន្លះវែកនិងប៊ីចេងនាងខ្ញុំដាក់តែមួយស្លាបព្រាទេពុកម៉ែបងប្អូនហើយនាងខ្ញុំដាក់ទឹកក្តៅហើយក៏កូរគ្រឿងហ្នឹងដើម្បីឲ្យរលាយសព្វទើបនាងខ្ញុំចាប់ផ្ដើមចាក់ចូលទៅក្នុងចានដែកតែម្ដងហើយជ្រក់របស់នាងខ្ញុំគឺភាគច្រើនគឺនាងខ្ញុំធ្វើនឹងក្នុងចានដែកព្រោះងាយស្រួលលាយធ្វើឲ្យសព្វបានល្អនេះយើងដាក់កូរវាមកចំពោះទឹកគឺនាងខ្ញុំប្រើទាំងក្តៅតែម្ដងគូហើយគឺយកមកចាក់នេះធ្វើឲ្យរលាយអំបិលចូលគ្នាសព្វល្អចាក់ចូលទៅការធ្វើជ្រក់របស់នាងខ្ញុំគឺនាងខ្ញុំធ្វើតែបែបហ្នឹងឯងពុកម៉ែបងប្អូនហើយធ្វើតែមួយថ្ងៃគឺញ៉ាំបានហើយនេះធ្វើការចាក់ទឹកក្តៅមកចាក់លើត្រសក់និងសណ្ដែកបណ្ដោះរបស់យើងចាក់នៅពេលដែលសព្វហើយគឺយើងនេះវាដាក់កូរវាឲ្យសព្វល្អទៅបានចាប់ដើមចាក់ផ្កាស្នោគឺនាងខ្ញុំចាក់នៅដាក់ក្រោយគេតែម្ដងរួចហើយក៏ចាក់ទឹកបន្តនិយាយទៅចំណុះប៉ុណ្ណេះគឺនឹងខ្ញុំប្រើទឹកតែមួយកំសៀវទេភាគច្រើនពុកម៉ែបងប្អូនអាចដាំនៅក្នុងឆ្នាំងក៏បានដែរតែចំពោះនាងខ្ញុំគឺនាងខ្ញុំខ្ជិលប្រើតែកំសៀវអគ្គិសនីទេដាំគឺនាងខ្ញុំស្មានបរិមាណគឺមួយកំសៀវដាក់អំបិលមួយវែកតូចពុកម៉ែបងប្អូនមិនវែកធំទេវែកសម្លយើងហ្នឹងនេះប៉ុណ្ណឹងគឺបានសព្វហើយពុកម៉ែបងប្អូនហើយក៏យើងផ្ទេចូលកន្លទៅគឺជាការស្រេចបើបងប្អូនចង់ដាក់នៅក្នុងចានដែកចេះក៏បានដែរតែភាគច្រើននាងខ្ញុំដាក់ធ្វើនៅក្នុងចានដែកនេះដើម្បីឲ្យលាយវាស្មើល្អរួចហើយទៅនាងខ្ញុំផ្ទេចូលក្រឡកែវការធ្វើរបស់នាងខ្ញុំគឺបែបនេះឯងបើជ្រក់ផ្សេងជ្រក់ខ្លះគឺតម្រូវឲ្យយើងធ្វើនៅក្នុងពាងក្នុងកន្លអីចឹងទាំងដងតែបើចំពោះជ្រក់ផ្កាស្នោនេះគឺនាងខ្ញុំធ្វើក្នុងចានដែកហើយទៅនាងខ្ញុំផ្ទេដោយសារតែធ្វើក្នុងចានដែកវាសព្វល្អជាជាងធ្វើបើយើងដាក់ចាក់ទឹកក្តៅចូលនៅក្នុងកន្លកែវទាំងដងទី1វាអាចធ្វើឲ្យក្រឡកែវយើងប្រេះទី2គឺយើងអត់បានត្រសក់ស្លោកនឹងទឹកក្តៅបានសព្វទេដោយសារតែយើងរៀបចឹងទៅមានលើមានក្រោមចឹងទៅវាអត់បានសព្វល្អតែបើយើងដាក់ដេកក្នុងចានដែកចេះគឺបានសព្វល្អណាស់នេះហើយយើងផ្ទេវាមកចូលក្នុងកន្លកែវទៅយើងបិទគោរពចិត្តទៅទុកនៅកន្លែងធម្មតាក៏បានពុកម៉ែបងប្អូនយកទៅដាក់ហាលថ្ងៃក៏បានដែរហើយចំពោះជ្រក់បើសិនជាពុកម៉ែបងប្អូនចង់ពិសាលឿនគឺពុកម៉ែបងប្អូនដាក់អំបិលតិចតែបើសិនជាចង់ទុកឲ្យបានយូរគឺដាក់អំបិលឲ្យប្រៃទៅគឺយើងអាចទុកបានយូរកន្លះខែក៏បានដែរតែចំពោះនាងខ្ញុំមិនដែលបានយូរទេពុកម៉ែបងប្អូនតែធ្វើស្អែកឡើងគឺថាអស់ហើយដូចលើកមុនអញ្ចឹងនាងខ្ញុំធ្វើហើយគឺអស់តែម្ដងថ្ងៃឡើងទៅរញ៉ាំគឺអត់មានទេឥឡូវនេះគឺថាធ្វើលើកនេះគឺថាទុកដាក់ក្នុងទូឲ្យបានញ៉ាំឲ្យបាន3-4ថ្ងៃអត់ឲ្យអ្នកណាទេលើកនេះគឺទុកញ៉ាំខ្លួនឯងតែម្ដងប៉ុណ្្នឹងគឺជាការស្រាច់ហើយចំពោះវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអរគុណនិងសូមជម្រាបលា